រូបសុស្រីប្រិមិត្តនៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទចឹងយើងរីករាយទស្សនាហោរាសាស្ត្រប្រចាំថ្ងៃបាទទី22នៅថ្ងៃស្អែកបាទចឹងមានរយៈពេល4ថ្ងៃគឺលៀបធំបាទចូលមកដល់ឆ្នាំបាទទាំង12ផងដែរបាទចឹងយើងកុំឲ្យខាត់ពេលយូរយើងទៅទស្សនាទាំងអស់គ្នាជាមួយនឹងបាទហោរាសាស្ត្របាទលៀបធំចូលផ្ទុំធួនឆ្នាំថ្មីដល់ចូលឆ្នាំចិន2018ដែលមានឆ្នាំខាថោះរោងសាញ់មមីមមេពួកអាការចរបាទជួបវាសនាមនុស្សយើងមើលមិនឃើញតែអាចទៅដល់ប្រសិនបើយើងមានគោលដៅច្បាស់លាស់ភាពជឿជាក់លើខ្លួនឯងក៏ដូចជាការរៀបចំផែនការជីវិតឲ្យបានត្រឹមត្រូវនោះមនុស្សយើងកើតមកសុទ្ធតែមានសមត្ថភាពប្រហាក់ប្រហែលគ្នាតែអ្វីសំខាន់នោះគឺការតាំងចិត្តតស៊ូអំណត់ព្យាយាមឈោងចាប់អ្វីដែលយើងកំពុងតែធ្វើវាដល់សប្តាហ៍ជំនឿនឹងការទុតិយវាគ្រាន់តែជាផ្នែកអរូបីមួយនៃជីវិតតែប៉ុណ្ណោះតែពេលខ្លះវាក៏អាចជួយលើកទឹកចិត្តយើងមានជំនឿលើទឹកចិត្តខ្លួនឯងរហូតដល់សម្រេចកិច្ចការទាំងនោះបានផងដែរអាស្រ័យហេតុនេះដោយយោងទៅតាមហោរាសាស្ត្រចក្រវាលលោចិនបាទដែលបានទុតិយមុននេះបន្តិចថាលោកអ្នកដែលកើតឆ្នាំខាថោះរោមសាញ់មមីមេវុកចកលទំនាយហោរាចិនលៀបធំចូលទូនទួនឆ្នាំថ្មីដល់ចូលឆ្នាំចិន2018ឆ្នាំមានលុយបំផុតរិស័យខ្ពស់មានលៀបដូចជាសិទ្ធិរាប់លានមានលុយទ្រពវោះលានមានសំណាងមានលុយកាក់មាសប្រាក់កែវកងទ្រពសម្បត្តិឋានៈបុណ្យស័ក្តិក៏ដូចជាសុភមង្គលផងដែរដែលតម្រូវឲ្យលោកអ្នកសែបួងសួរដើម្បីទទួលនៅលៀបសក្ការៈទាំងនោះជាមួយគ្នាដែរគេហទំព័រដល់អាស៊ីក៏សូមបួងសួងបាទ Channel Cambodia Daily ស្ដល់វត្ថុស័ក្តិសិទ្ធិផងទាំងពួងនៅក្នុងសូមឲ្យអស់លោកជួយបាទលៀបសំណាងទ្របធំបាទយុស័កនិងពូពេញទៅដោយសុភមង្គលជារៀងរហូតបាទចឹងបាទអ្នកដែលកើតឆ្នាំទាំង9នេះជាប្រភេទមនុស្សដែលមានការទទួលខុសត្រូវអ្នកគ្រប់គ្រងដល់ពូកែមានវិន័យចេះគ្រប់គ្រងខ្លួនឯងមានចិត្តសប្បុរសធម៌និងឯករាជ្យពួកគេគឺជាមនុស្សដែលមានភាពបាទរហ័សរហួនពោពេញទៅដោយធម៌ពលនិងភាពប្រកបចេញពួកគេជាមនុស្សដែលមានចិត្តបាទស្មោះត្រង់បាទស្មោះស្ម័គ្រនិងចិត្តល្អចំពោះអ្នកដែលនៅក្បែរខ្លួនព្រោះបុគ្គលនេះតែងតែស្រឡាញ់មនុស្សដែលនៅជុំវិញខ្លួននិងជួយជ្រោមជ្រែងមិត្តភ័ក្តិឬគ្រួសារដល់ទីបំផុតជាអ្នកមានចិត្តបន់កុសលស្មោះត្រង់ស្វាហាប់ចេះអភិវឌ្ឍខ្លួនឯងចូលចិត្តជួយដោះទុក្ខអ្នកមានអាសន្នអ្នកក្រជាងខ្លួននិងចាស់ចាស់ក្មេងកំព្រាជាដើមមាននិស័យសុភាពរៀបសារទន់ភ្លន់មិនឆ្មើងឆ្មៃវីរឹកដាក់អ្នកដតីទេមានគំនិតប្រាជ្ញាវាងវៃសំដីនិយាយមុខមុតបាទមានគេកោតសរគោរពកោតក្រែងច្រើនបាទអញ្ចឹងពុកម៉ែបងប្អូនមកឆ្នាំដែរបាទទាំងដែរ9ដែលខ្ញុំបានអានេះគឺបាទចូលឆ្នាំចិននឹងមានបាទបុណ្យស័កបាទច្រើនមែនតែនបាទសុខចិត្តលះបងប្រយោជន៍ផ្ទាល់ខ្លួនសំខាន់ឲ្យតែអ្នកដតីជាពិសេសក្រុមគ្រួសារខ្លួនមានសេចក្តីសុខសុភមង្គលគ្មានគំនិតកេងប្រវ័ញ្ចឬច្រណែនឈ្លានពាននឹងអ្នកណាម្នាក់ឡើយជាក្រុមឆ្នាំដែលមានទេវតាតាមថែរក្សាមានសំណាងឈ្នះអស់មាសត្រូវប្រាថ្នាអ្វីបានសម្រេចនឹងអនាគតខ្លាយទៅជាសិទ្ធិឬក៏ជាអភិជនជាប់ពោះមានលៀបលុយកាក់មាសប្រាក់វត្ថុមានតម្លៃហោចូលហោហៀការបងប្រាថ្នាតូចធំតែងសម្រេចជានិច្ចគ្មានអ្វីឧបសគ្គឡើយការរកទទួលទានគ្រប់ច្រកល្ហកគឺសុខសប្បាយទទួលលៀបជ័យនិងប្រកាសគ្រប់ទីទីការធ្វើដំណើរទៅតាមមុខណាគឺជួបតែសុខនិងសប្បាយគ្មានបញ្ហាអ្វីកើតឡើងសេចក្តីស្នេហាគូស្នេហ៍កំឡោះក្រមុំអ្នកមានគ្រួសារច្រើនជួបតែសុភមង្គលត្រជាក់ត្រជុំផ្គុំកានដូចស្រមោចនិងស្គរម៉ោងនៃលៀបសំណាងម៉ោង8ព្រឹករហូតដល់ម៉ោង10យប់ពណ៌នៃលៀបសំណាងពណ៌ប្រភេទបៃតងសនិងក្រហមលេខនៃលៀបសំណាងគឺលេខ206679និងលេខ113បើបំរើការរិះការនឹងឡើងជាធំមានយុស័កបាទគុំកានបាទស័កខ្ពស់បើធ្វើស្រែចំការបាទច្បារដំណាំក៏ល្អនឹងបរិវារច្រើន
บ้านคลาจีมจจาโฮมสตรกกรุบกรงนโกมีนอำนาจจ้าหนึ่งมีนมาดูมันเียเตียงพวงกรุบสรันรบอ่านพองชนามขาคอมมันปรำปีรอยแปดสปรำบนรุสเซย์ผู้สดแดดเป็นลีบบรรโตโฮโจตุตูบานสมบัติโมฮาสิไทยบารมีศาสตร์นาสมจุยเชียเพลียมหนึ่งมีนสนางอ้อตามชอบประโคตลีบทมทมโจตุนตูนชนามทมัยดอลโจชนามจันปีปอนปอบรำปีลุยกะโฮโจกันแต่คลังรุสเซย์ผู้มีนลีบโดยสิไทยรบเลี้ยนมีนลีบมีนเจมีนลุยโจโฮพี่จับปูชนามขารอการงี้โรคตัวตูตีนลอยกะโฮโจโดยตักบะตุ่มนกกูนาประยับรุดเรียโปรโมกับด่าจำนายกาทวรมนาตนาบกน้าปมชีปัญหาไว้หนุ่มตีปัญหาสกดีสนาหากำลังกระมมบาลกแน่จองริบกาบาสองคุ้มครูซาชิเปวิลีลออปรอปบมพอดชนามทอคอมมันปรำไปโดยไกลสับปรำบนเรือไซคู่สดแดดมินเลียบันต่อโฮโจตุตูบานสมบัติบ่าเกฮับปัตย์ชวนปู่บารมีศาสตร์นะสมจุยเสียเพลียมเพลียมหนึ่งมีสำนางอ่อตามชอบประหดเลียบทมโจตุนตูนชาวทำไมดอลโจชามจันปีปอนดับปรำใบลุยกะโฮโจกันแต่คลั่งเรือไซคู่มินเลียบโดยจีสเทย์รบเลี้ยนมินเลียบมินเจมินลุยโจโฮเฮียจมปูชนามทอการโรคตัวตูตีนกรุบเจาะละหอคือสกสบายตัวตูเลียบเจยหนึ่งประกาศกรุบตีกันไล่จำในการเพื่อดำเนาตือหน้ามันเมียนชีปัญหาหนุ่มตีเนี่ยประกอบการเงือกซีจุนโตลูกเนี่ยกลมซอบ่าเกยเตาวัวบ่าวีได้เชื่องปลุมมันโดยเฉพาะตัวเลียบได้บ่มรองทะเลดอลหนึ่งเตาบ๊อกหูทะเลตือเนี่ยดอกเตยวิ่งเจาะชีปุ่มคานรีไอปัญหาสนหาวิ้งบ้าปุ่มตอนมีนกูกรอบโปลคือเปเปลี่ยนออกบังพอดสำหรับสวายโรคมดมรอยชนามขนองชีวิตเฮยโจมดอลชนามโรงชนามโรงคอมมอนเลยประมวยใบดาบริษัยกูสดแดดมินเลียบันโตโฮโจตุตูบานสมบัติสมบัติเตปดาเนตตาปริพนมบารมีสะสนาสมจุยเสียเพลียมเพลียมหนึ่งมีนสำนางรอตามชั่วประหดเลียบทมโจตูนตูนชาวทมัยดอลโจชามจันปีปอนดับรำเบยลุยกะโฮโจกันแต่คลังหรือใส่ปูมินเลียบโดยสิทธิรบเลี้ยนมินเลียบมินเจมินลุยโจโฮยื้อจะปูชนำโรงรอการเงียโรคตูตูเตียนรบบอลุกเนี้ยมินเลียบโจชีลำดับหมกดมในก่อนล้างจำในกาทเวดมนาเตือนนาหมกนะคือจูบแต่สกหนึ่งสบายรีไอปัญหาสิกดีสนะฮะก็ปลอกกระมมมินพีบสอดสายหนึ่งมินกาเจอออดอ้าวอ่อยขณีล้อประเปยโจมาดอลชนามสังชามสังคอมมันปรำบุรอยไกสปรำบุญหรือไซคูตรดายมินลีบบันต่อโฮโจตุตูบานสมบัติมหาสิทธิบารมีสะสนาสมจุยเสียเพลียมนำมินสนางล้อตามชั่วประโหดลีบทมโจตุนตูนชาทมัยดอลโจจำปีปอนดอกปรำเปยลุยกะโฮโจกันแต่คลังรีไซคูมินลีบโดยสิทธิรอบเลี้ยนมินลีบมินเจมินลุยโฮฮีจุปูชนามสังรีไซโรกาอิตตูตีนบานลีบพองอย่างกระไรสำหรับเนี่ยโรคซีจุนโดเวงมินกาติงโจลุจิงกรอนบานห้าปีเศษนุมินกาบาร์บอทำไมทำไมพองคือปัจจีละอประปีบมพอดการทวดำนาตีจัดติชง่ายคือจูบแต่สกดิสกสแกนซานโดยสับหุ่ยดองรีไอปัญหาสกดิสนาฮาวิ้งก็มันมีนการชีวิตเอาไว้พองโปลคือการแต่เรื่องล้อหนึ่งมีนสุเพียงมังกรนะโจมารอชนามมีคอมมันใบรอยแปดสับประบุนเดซไซคูตัดได้มินเลียบันต่อโฮโจตุตูบานสมบัติสมบัติดำหนักบาสัมปูล้วงบารมีศาสตร์นาสมจุยเสียเปลี่ยนเพียงมีนสำนางล้อตามจอบประหดเลียบทมโจตุนตูนชามทมัยดอลโจชามจันปีปอนดอกรำใบลุยกะโฮโจกันแต่คลังเรศัยปูมินเลียบโดยสิทธิโรยเลี้ยนมินเลียบมินเจมินลุยโจโฮเฮจงปูชนามหมมีบาลูกเนี่ยจองทัวกาปลักโดไว้ตั้งแต่ดอลพ่อล้อหนึ่งปลายกาชายตอบฟิ้งก็ประสาผ่องได้ให้รอการเงียรกซีตุตูเตียนมินเลียบโจลุยกะโฮอาจารย์หนึ่งมีนแนะนำประมุกดอลมุกหางผ่องได้จำนายกาทัวร์ดำนาตนาหมกนะคือเมย์สุดละหล่อนนะส
ម្រាប់អ្នកដែលចង់ដើរកំលេងកំសាន្តរីឯបញ្ហាស្នេហាប្រុសស្រីមានភាពស្រស់ស្រាយនិងផ្អែមល្ហែមប្រុសពីណាស់ចូលមកដល់ឆ្នាំមមីឆ្នាំមមែឆ្នាំមមែ Common 599ឬសេចខ្ពស់ត្រដែតមានលៀបបន្តហូរចូលទទួលបានសម្បត្តិសម្បត្តិអភិជនបារមីសាសិតណាស់សូមជួយសៀវព្រៀងៗនឹងមានសំណាងល្អតាមជាប់រហូតលៀបធំចូលផ្ទួនទួនឆ្នាំថ្មីដល់ចូលឆ្នាំចិន2018លួយកាក់ហូរចូលកាន់តែខ្លាំងរិស័យខ្ពស់លៀបដោយសិទ្ធិរាប់លានមានលៀបមានជ័យមានលុយចូលហូរហៀចំពោះឆ្នាំមមេការទទួលទានគ្រប់ច្រកល្ហកគឺសុខសบายទទួលលៀបជ័យនឹងប្រកាសគ្រប់ទីទីចំណាយការធ្វើដំណើរទៅណាមិនមានបញ្ហានោះទេអ្នកប្រកបការងាររកស៊ីជួញដូរលោកអ្នកកុំសោះអង្គើយត្រូវរូបវាសបាទដៃជើងព្រោះមិនដូច្នេះទ្របលៀបនឹងបំរុងធ្លាក់ដល់ដៃនឹងត្រូវបោះហូសធ្លាក់ទៅអ្នកដតីវិញជាជាពំខានរីឯបញ្ហាស្នេហាវិញបើពុំទាន់មានគូគប់ពេលនេះគឺជាពេលល្អបំផុតសម្រាប់ស្វែងរកមិត្ត100ឆ្នាំក្នុងជីវិតចូលមកដល់ឆ្នាំវោកឆ្នាំវោក Common 788ឬសីខ្ពស់ត្រដែតមានលៀបបន្តហូរចូលទទួលបានសម្បត្តិសម្បត្តិអភិជនបារមីស័ក្តិសិទ្ធិណាស់សូមជួយសៀវភ្លាមៗនិងមានសំណាងល្អតាមជាប់រហូតលៀបធំចូលផ្ទួនទួនឆ្នាំថ្មីដល់ចូលឆ្នាំចិន2018លុយកាក់ហូរចូលកាន់តែខ្លាំងរិស័យខ្ពស់មានលៀបដោយសិទ្ធិរាប់លានមានលៀបមានជ័យមានលុយចូលហូរហៀចំពោះឆ្នាំវោកបើលោកអ្នកចង់ធ្វើការផ្លាស់ប្ដូរអ្វីតែងតែផ្ដល់ផលល្អផ្លែផ្កាឆ្លើយតបមកវិញគប់ប្រសើរផងដែរហើយរកការងារទទួលទានមានលៀបចូលលុយកាក់ហូរចូលច្រើននឹងអាចមានអ្នកនាំប្រាក់មកដល់មុខហាងផងដែរចំណាយការធ្វើដំណើរទៅណាមកណាគឺមិនស្រឡះល្អណាស់សម្រាប់អ្នកដែលចង់ចេញដើរកំសាន្តឬអាចបញ្ហាប្រុសស្រីមានភាពស្រស់ស្រាយនិងផ្អែមល្ហែមប្រពៃណាចូលមកដល់ឆ្នាំចឆ្នាំច Common 555ឬសីខ្ពស់ត្រដែតមានលៀបបន្តហូរចូលទទួលបានសម្បត្តិមហាសិទ្ធិបារមីស័ក្តិសិទ្ធិណាស់សូមជួយសៀវភ្លាមៗនឹងមានសំណាងល្អតាមជាប់រហូតលៀបធំចូលទុនទួនឆ្នាំថ្មីដល់ចូលឆ្នាំចិន2018លុយកាក់ហូរចូលកាន់តែខ្លាំងឬសុយខ្ពស់មានលៀបដូចសេដ្ឋីរយលានមានលៀបមានជ័យនិងលុយហូរចូលហូរហៀចំពោះឆ្នាំចការទទួលទានគ្រប់ច្រកល្ហកគឺសុខសប្បាយទទួលលៀបជ័យនិងប្រកាសគ្រប់ទីទីចំណែកការធ្វើដំណើរទៅណាមិនមានជាបញ្ហានោះទេអ្នកប្រកបការងាររកស៊ីជួញដូរលោកអ្នកកុំសោះអង្គើបាទត្រូវរវាសដៃជើងមកព្រោះមិនដូច្នេះទ្របលៀបដែលបំរុងធ្លាក់នឹងដល់ដៃនឹងត្រូវបោះហួសធ្លាក់ទៅអ្នកដតីជាក់ជាពំខានរីឯបញ្ហាស្នេហាបើពុំមានគូគប់ពេលនេះគឺជាពេលល្អបំផុតសម្រាប់ស្វែងរកមិត្ត100ឆ្នាំក្នុងជីវិតចូលមកដល់ឆ្នាំកុលឆ្នាំកុល Common លេខ168រិស័យខ្ពស់ត្រដែតមានលៀបហូរចូលទទួលបានសម្បត្តិអភិជនលុយវ៉លលៀនបារមីស័ក្តិសិទ្ធិណាស់សូមជួយសៀវភ្លាមនឹងមានលៀបសំណាងល្អតាមជាប់រហូតលៀបធំចូលផ្ទួនផ្ទួនឆ្នាំថ្មីដល់ចូលឆ្នាំចិន2018លុយកាក់ហូរចូលកាន់តែខ្លាំងរិស័យខ្ពស់មានលៀបដោយសិទ្ធិរយលៀនមានលៀបមានជ័យមានលុយចូលហូរហៀចំពោះឆ្នាំកុលបើលោកអ្នកចង់ធ្វើការផ្លាស់ប្ដូរអ្វីតែងតែផ្ដល់ផលល្អនិងផ្លែផ្កាឆ្លើយតបមកវិញគប់ប្រសើរផងដែរហើយរកការងារទទួលទានមានលៀបចូលលុយកាក់ហូរចូលច្រើនអាចមានអ្នកនាំប្រាក់ដល់មុខហាងផងដែរចំណែកការធ្វើដំណើរទៅណាមុខណាគឺមេឃស្រឡះល្អណាស់សម្រាប់អ្នកដែលចង់ដើរកំសាន្តរីឯបញ្ហាប្រុសស្រីមានភាពស្រស់ស្រាយនិងផ្អែមល្ហែមប្រពៃណាស់បាទនេះគឺជាឆ្នាំទាំង9ដែលខ្ញុំបានរៀបរាប់បាទគឺចាប់ពីបាទ2018មកដល់ចូលឆ្នាំចិនគឺពិតជាឡាខ្ពស់ត្រដែតខ្លាំងមែនតើអញ្ចឹងបងប្អូនពុកម៉ែបងប្អូនដែលគាត់បានកើតឆ្នាំនេះគឺលៀបចូលបាទផ្ទួនទួនខ្លាំងមែនតើបាទអញ្ចឹងខ្ញុំសូមបញ្ចប់បាទហោរាសាស្ត្រប្រចាំខែផងដែរសម្រាប់ប្រិមិត្តបាទគឺឆ្នាំទាំង12បាទអញ្ចឹងសូមធ្វើការបួងសួងដល់ពុទ្ធសាសិទ្ធក្នុងឆ្នាំទាំង12សូមជួបតែប្រទេសគឺសុខសบายបាទមានលុយមានកាក់ហូរហៀមានឡើងស័កយុះបាទគ្រប់ទីកន្លែងបាទអញ្ចឹងសូមបញ្ចប់
ព័ត៌មានហោរាសាស្ត្រមួយនេះផងដែរចូលរួម like share comment ដើម្បីទទួលបានលាភជ័យក្នុងឆ្នាំទាំង12ផងដែរសូមអរគុណសូមជម្រាបលា